ផលិតផលសំអាងមានច្រើនប្រភេទសម្រាប់ស្បែកមុខស្ងួតមុខសើមខ្លះថ្លៃកប់ពពកខ្លះថោកស្ទើរតែមិនគួរឲ្យជឿរហូតដល់អតិថិជនខ្លះចោទសួរអំពីប្រសិទ្ធភាពវាផងតម្លៃមិនមែនជាកត្តាចម្បងនៃជំរឿនផលិតផលឡើយអ្នកខ្លះក៏អាចត្រូវធៀបនឹងពពួកផលិតផលថោកជាងរបស់ថ្លៃអ្នកខ្លះទៀតត្រូវតែជាមួយក្រែមម្សៅថ្លៃឯថោកប្រើមិនកើន ដូច្នេះគេមិនអាចទម្លាក់ទំនួលខុសត្រូវផ្នែកគុណភាពទៅលើតែតម្លៃមួយមុខបានឡើយដូច្នេះសួរថាតើគេត្រូវជ្រើសរើសផលិតផលបែបណាពីព្រោះថាបើជ្រើសមិនត្រូវគឺដូចជាបានចំណាយថវិកាឥតប្រយោជន៍ហើយអាចនឹងត្រូវខូចស្បែកខូចសម្រស់ទៀតមិនត្រឹមតែប៉ះពាល់ដល់សម្រស់និងស្បែកខាងក្រៅខ្លួនទេផលិតផលខ្លះទៀតមានផ្ទុកទាំងសារធាតុគីមីអាចធ្វើឲ្យខូចសុខភាពតែម្ដងផងសាប៊ូដុសខ្លួនសាប៊ូកក់សក់ក្រែម លាបមុខលាបខ្លួនគ្រឿងក្រអូបស្ព្រាយបំបាត់ក្លិនក្លៀកឬថ្នាំដុសធ្មេញផលិតផលសម្អាងរបស់មនុស្សធំនិងសូម្បីតែរបស់ទារកមួយចំនួនក៏មានស្ទុកសារធាតុគីមីដែលអាចបង្កអាឡែរជីនិងផលរំខានដល់ប្រព័ន្ធផលិតអរម៉ូនផងនេះបើតាមរបាយការណ៍របស់សហព័ន្ធការពារអ្នកប្រើប្រាស់បារាំងគឺឈ្លោះជា សមាគមបានរាប់ឃើញមានផលិតផលសម្អាងយ៉ាងហោចណាស់ក៏ប្រមាណ400មុខមានផ្ទុកសារធាតុគីមីពុលប៉ះពាល់ដល់សុខភាព វត្តមាននៃសារធាតុគីមីនោះនៅតែមានច្រើនជានិច្ចកាលសភាគរយនៃផលិតផលដែលសមាគមធ្លាប់ចងអល់មុខការពីឆ្នាំទៅនៅតែរក្សាសារធាតុគីមីមិនគួរនោះនៅដដែលដោយមិនខ្វល់អំពីសុខភាពរបស់អ្នកប្រើប្រាស់ឡើយសារធាតុគីមីឬក៏ចង្កោមសារធាតុគីមីមានដល់ទៅ11មុខដែលសមាគមបារាំងបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងបំផុតគឺសារធាតុអាឡែរហ្សែននិងសារធាតុគីមីពេទ្យូតាមីតអង់ដូគ្រីនយ៉ាង ប្រើមន្ត្រូវប្រើទៅខូចស្បែកមិនប្រកាសថាជាបញ្ហាតាក់ទងនឹងប្រសិទ្ធភាពរបស់ផលិតផលទេក៏ប៉ុន្តែតាមការពិតទៅគឺមិនដាល់មកពីផលិតផលទាំងអស់នោះមានសារធាតុបន្សំខ្លះជាភ្នាក់ងារអាឡែរហ្សែនមន្ត្រូវនឹងស្បែករបស់អ្នកទើបបង្កជាផលិតកម្មបញ្ចេញអាការៈអាឡែរហ្សែនឡើងតើអ្វីទៅជាភ្នាក់ងារអាឡែរហ្សែន ភ្នាក់ងារអាឡែរហ្សែនឬក៏សារធាតុដែលអាចបង្កជំងឺអាឡែរហ្សែននៅតែមានបន្តច្រើននៅក្នុងផលិតផលសម្អាងប្រអប់សាប៊ូកក់សក់សារធាតុអាឡែរហ្សែនមានច្រើនមុខនៅក្នុងនោះមានពីរដែលគួរឲ្យខ្លាចជាងគេគឺហៅកាត់ថា MIT និង MCIT ពីព្រោះថាសារធាតុគីមីដែលគេប្រើប្រាស់សម្រាប់រក្សាផលិតផលទុកបានយូរនេះ ទើបតែត្រូវបានហាមឃាត់ជាដាច់ខាតមិនឲ្យប្រើប្រាស់នៅក្នុងផលិតផលណាដែលមិនត្រូវការការលាងទឹកសម្អាតឡើយកាន់តែធ្ងន់ធ្ងរនឹងគួរឲ្យព្រួយបារម្ភខ្លាំងបំផុតថែមទៀតសម្រាប់ពិភពអ្នកវិទ្យាសាស្ត្រនោះគឺផលប៉ះពាល់នៃផលិតផលដល់សុខភាពដោយប្រើសារធាតុគីមីពេទ្យូតាមីតអង់ដូគ្រីនយ៉ាងតើសារធាតុគីមីនេះជាអ្វីនិងមានគ្រោះថ្នាក់យ៉ាងណាខ្លះចំពោះសុខភាពសូមស្ដាប់ការពន្យល់បំភ្លឺរបស់អ្នកស្រីស្តេហ្
ជាបុតីប៉ារ៉ាបិនឬប្រូហ្វីលប៉ារ៉ាបិនមាននៅក្នុងផលិតផលតែធំសក់ម្សៅលាបមុខម៉ាស្ការ៉ាឬក៏សាប៊ូដុសខ្លួនជាដើមឡើយ ដើម្បីជាជំនួយនៅក្នុងការជ្រើសរើសផលិតផលសម្អាងមកប្រើប្រាស់សូមលោកអ្នកកុំទុកចិត្តទៅលើផ្លាកអក្សរធំៗដែលគេសរសេរថាគ្មានជាតិអាឡែរហ្សែនឬក៏មានអាឡែរហ្សែនតិចបំផុតឬក៏គ្មានប៉ារ៉ាបាន់អ្វីសូមពិនិត្យមើលសារធាតុបន្សំដែលសរសេរជីដោយទូចទូចវិញសូមជៀសវាងប្រើប្រាស់ផលិតផលណាដែលមានផ្ទុកសារធាតុគីមីដោយខាងក្រោមដែលញៀនខ្ញុំនឹងរៀបរាប់លម្អិតនៅក្នុងទំព័រវេបសាយរបស់វិទ្យុបារាំងអន្តរជាតិជាខេមរ